ដែលអ្នកប្រុសធ្លាប់ស្គាល់ពីមុនពីមុនមកប្រហែលជាគេស្ញាច់សរសើរជាមួយនឹងទឹកប្រាក់របស់អ្នកប្រុសតើបានជាគេនិយាយយកចិត្តយកថ្លើមអ្នកប្រុសចំណែកខ្ញុំមិនចាប់អារម្មណ៍រឿងលុយកាក់របស់អ្នកប្រុសនោះទេរឿងអីដែលខ្ញុំត្រូវអោនលំទោនជាមួយអ្នកប្រុសនោះបើខ្ញុំមិនបានធ្វើអីខុសផងបងជួយខ្ចប់ឲ្យខ្ញុំឲ្យលឿនបន្តិចមកណាចា៎ ចាថ្ងៃនេះណាក្រុមគ្រួសារនាងខ្ញុំមានកិត្តិយសខ្លាំងណាស់ណាលោកស្រីដែលបានលោកស្រីអញ្ជើញមកដល់ផ្ទះ អើយលោកស្រីមិនបាច់ភ័យទេព្រោះអីកងោងយកបាយទៅឲ្យប្តីនាងខ្ញុំនិងកូនមីរតីលោកស្រីអញ្ជើញពិសាទឹកឲ្យតិចតិចសិនទៅអញ្ជើញ ចាអរគុណហើយ ចាំបន្តិចទៅនាងមកដល់វិញឥឡូវហើយចាអឺមកវិញឥឡូវហើយលោកស្រីគេមិនហ៊ានទៅយូរទេ តែវាហ៊ានទៅយូរណាវាច្បាស់ជាដឹងដៃនាងខ្ញុំហើយលោកស្រីពិសាតង្កែនទៅលោកស្រី គឺដើមតង្កែននៅក្រោយផ្ទះថ្មីថ្មីស្រស់ស្រស់ណាស់លោកស្រី ថ្មីថ្មីណាស់លោកស្រី អរគុណច្រើនអមែនហើយកុំភ្លេចណាជួយចេញលុយថ្លៃម្ហូបនេះផងព្រោះអីគាត់ចំណេញតិចណាហើយកុំប្រាប់ឲ្យសោះថាពេលដែលខ្ញុំចេញទៅភ្លេចឲ្យលុយអ្នកលក់ប្រយ័ត្នបាបណាហឹមខ្ញុំលាទៅសិនហើយណា ខ្ញុំចូលចិត្តមនុស្សស្រីដែលហ៊ាននិយាយហ៊ានថាដូចជាកងោអញ្ចឹងហឹមពូកែឌឺដងពូកែតមាត់ពូកែធ្វើមាត់វិញមាត់ច្បុញហឹមអញ្ចឹងហើយទៅណាក៏មិនចាញ់គេដែរហឹមអូណែត្រីពីរក្បាលមិញតម្លៃប្រហែលដែរ ម៉ែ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  អើអូមកដល់ហើយហ៎កងាប់នេះជាអ្នកស្រីម៉ាឡាស្គាល់គាត់ទៅកូនអឺកងោបនេះគឺអ្នកស្រីអ្នកស្រីម៉ាឡាម្ដាយរបស់លោកដែន ជំរាបសួរអ្នកស្រី ចាជំរាបសួរ អឺលោកស្រីសូមអញ្ជើញអង្គុយចុះសិនមកលោកស្រីអញ្ជើញកងោកមកអង្គុយមកកូនក ងោអង្គុយចុះសិនទៅ អញ្ជើញអង្គុយលោកស្រីកងោកមកអង្គុយមក ចាម៉ែ សូមអញ្ជើញអង្គុយលោកស្រីអញ្ជើញ ខ្ញុំមានរឿងចង់និយាយជាមួយនាងបន្តិច ខ្ញុំមិនដឹងថាអ្នកស្រីមានរឿងសំខាន់អីដែរទេតែបានចេញចេញមកដល់ផ្ទះខ្ញុំបែបនេះ ខ្ញុំមកនេះណាចង់ប្រាប់នាងថាមិនបាច់ទៅធ្វើការជាមួយនឹងកូនប្រុសរបស់ខ្ញុំនៅឯចំការនោះទេព្រោះខ្ញុំរកបានអ្នកធ្វើការជាមួយនឹងគេបានហើយហឹមខ្ញុំរកអ្នកធ្វើការនៅទីនេះបានហើយតែដែនគេមិនបានដឹងពេលនេះខ្ញុំចង់ ចឹងទេគ្រាន់តែរឿងប៉ុណ្្នឹងសោះចាបានអ្នកស្រីរើសមនុស្សបានហើយខ្ញុំនឹងរកការងារថ្មីទៀតចាខ្ញុំក៏មិនទាន់បានទៅធ្វើការនៅទីនោះនៅឡើយដែរ អ្នកស្រីមិនចាំបាច់ទៅទាល់អីទេណា នាងជាមនុស្សដែលយល់សាច់ការល្អណាស់ព្រោះខ្ញុំមិនចង់ឲ្យនាងគិតថាគ្រួសាររបស់ខ្ញុំនេះអាងតែមានលុយហើយនិយាយបាត់ដៃក្នុងដៃមិនច្បាស់លាស់នោះទេហេតុនេះនាងធ្វើទៅតាមខ្ញុំប្រាប់ទៅប៉ុណ្ណឹងនាងអាចធ្វើបានអត់ កងោកអ្នកស្រីគិតថាឲ្យលុយមកពួកយើងគឺលុយប្រាក់ខែមួយខែមុនតែម្ដងណាណែឯងចាំប្រាប់អ្នកប្រុសដែនតាមដែលអ្នកស្រីប្រាប់ទៅហើយចាំរកការងារផ្សេងធ្វើទៀតក៏បានដែរ ចាំម៉ែ អ្នកម៉ែខ្ញុំត្រឡប់ទៅវិញ ចាសូមអញ្ជើញអ្នកស្រីអញ្ជើញចាសូមអញ្ជើញអ្នកស្រី អូលោកស្រី ខាន់ត្រឡប់ទៅផ្ទះវិញទៅហើយនេះខាន់កុំភ្លេចប្រាប់កូនដែនតាមអ្វីដែលខ្ញុំប្រាប់ណាថាកងោកនេះមិនបានត្រឡប់ទៅធ្វើការវិញទេព្រោះថាកងោកគ្មានអ្នកណាជូនទៅជូនមកនោះឡើយចាំខ្ញុំតាក់ទងកណន័យថ្មីឲ្យធ្វើការជំនួសនាងកងោកយល់ហើយនៅ បាទលោកស្រី អ្នកមានលុយគេចូលចិត្តនិយាយបាត់ដៃក្នុងដៃលឿនណាស់ណោះមិនមែនអត់ការងារនៅកន្លែងដីត្បូងនឹងខ្ញុំគ្មានការងារថ្មីធ្វើនោះទេ គ្រាន់បើណាស់នាងឯងនេះមិនទាន់បានទៅធ្វើការបានប្រាក់ខែផងប្រាក់ខែប៉ុណ្ណាចង់បានស្អីទៀតហ៎ឯងនឹងវាចង់ស៊ីសៀងស៊ីអំបិលក្នុងកឡហ្នឹងអីហ៎គ្មានចេះគិត អូលោកថកា ផាតកូនជាងគឺទៅផ្ទះអស់ហើយ បានលោកថកាពួកគេបានទីមុននេះបន្តិចថ្ងៃនេះត្បូងដែលត្រូវឆ្នៃក៏នៅសល់តិចអញ្ចឹងមកពួកគេសុំខ្ញុំទៅផ្ទះមុនមក អូមិនអីទេផាតខ្ញុំមិនមែនមកសួរនាំពីរឿងការងារទេណាខ្ញុំមានរឿងមួយដែលចង់សួរបញ្ជាក់ពីផាតបន្តិច បានសូមលោកថកាមានប្រសាសន៍មកចុះ ខ្ញុំទើបតែដឹងថាផាតមានកូនស្រី2នាក់លើតាមគេនិយាយថានាងកងោកនោះមិនមែនជាកូនស្រីប្រពន្ធផាតសពថ្ងៃនេះទេខ្ញុំសុំសួរដេញដោលរឿងផ្ទាល់ខ្លួនរបស់ផាតបន្តិចចុះណាព្រោះខ្ញុំឆ្ងល់ថាម្ដាយកងោកជាអ្នកណានាងជាសង្សារចាស់របស់ផាតឬមួយក៏យ៉ាងម៉េចហើយកងោកមានមុខមាត់ប្រហែលជាដូចម្ដាយគេណាស់មែនទេ ណាហេតុអីក៏លោកថកាចាប់អារម្មណ៍ពីរឿងនេះខ្លាំងម្ល៉េះនិយាយតាមត្រង់តិចចុះនេះគឺជារឿងផ្ទាល់ខ្លួនរបស់ខ្ញុំ ដែលខ្ញុំព្យាយាមលាក់បាំងព្រោះមិនចង់ឲ្យមានបញ្ហានៅក្នុងគ្រួសាររបស់ខ្ញុំទេបានជាខ្ញុំនេះមិនចង់រំលឹកមិនចង់និយាយបន្តទៀតនឹងណាលោកថៅកែ ផាតក៏ដឹងហើយថាខ្ញុំមិនមែនជាមនុស្សដែលមាត់វែងមាត់ខ្លីទេណាខ្ញុំមានហេតុផល ដែលខ្ញុំសួរចង់ដឹងរឿងនេះពេលដែលផាតបញ្ជាក់ប្រាប់ខ្ញុំរួចអស់ហើយនោះខ្ញុំនឹងបញ្ជាក់ប្រាប់ផាតវិញថាហេតុអីបានជាខ្ញុំនេះសួរដេញដោលពីរឿងនេះ បានកង្អោកគឺជាកូនរបស់ខ្ញុំជាមួយនឹងសង្សារចាស់របស់ខ្ញុំនាងបានស្លាប់តាំងពីកង្អោកអាយុបាន2ឆ្នាំមកម្ល៉េះហើយខ្ញុំក៏យកកង្អោកមកនៅជាមួយខ្ញុំរហូតមកប្រពន្ធខ្ញុំគេមិនសប្បាយចិត្តចំពោះរឿងនេះទេបានជាគេចេះតែនិយាយមិនល្អប្រាប់អ្នកជិតខាងពីរឿងកូនកង្អោកនេះ ហើយចុះកង្អោកគេមានមុខមាត់ដូចជាម្ដាយរបស់គេណាស់មែនទេ កូនកង្អោងមិនសិចដូចម្ដាយគេប្រមាណទេហើយក៏មិនដូចខ្ញុំនោះដែរហើយមានពេលខ្លះនោះខ្ញុំធ្លាប់ចំអន់ជាមួយម្ដាយរបស់គេថាកង្អោងមិនមែនជាកូនរបស់ពួកយើងទេហើយនាងក៏ខឹងនឹងខ្ញុំខ្លាំងណាស់ដែរដែលខ្ញុំលលេងជាមួយនឹងនាងបែបនេះ មុខមិនដូចគ្នាហើយចុះម្ដាយគេឈ្មោះអីទៅ បាននាងឈ្មោះសុខា កូនស្រីមុខមិនដូចម្ដាយបែរជាដូចអ្នកផ្សេងទៅវិញពិតជាដូចខ្លាំងណាស់ដូចមនុស្សតែម្នាក់ទៅហើយឬមួយក៏នាងចង់បង្ហាញឲ្យខ្ញុំឃើញនេះចង់ជួបនាងសាជាថ្មីម្ដងទៀត យើងមិនអាចឲ្យនាងពាក់ព័ន្ធជាមួយនឹងការងារនៅឯដីឡូឬក៏ជាមួយនឹងកូនដែររបស់យើងជាដាច់ខាតដែរអន់ បានម៉ាក់នាងគឺជាអ្នកខេត្តនៅទីនេះដែរអូយម៉ាក់មនុស្សពេញទាំងខេត្តខ្ញុំគិតថាម៉ាក់ប្រហែលជាមិនបានជួបនាងទេហើយខ្ញុំក៏មិនបានសួរនាំនាងថាជាកូនចៅអ្នកណាមកពីណាដែរប៉ុន្តែនាងបានសុំធ្វើជាការងារគណនេយ្យនៅដីត្បូងរបស់យើងណាម៉ាក់ ថាម៉េចនេះនាងធ្វើការនៅក្រុមហ៊ុនដីត្បូងយើងទៀតចុះក្រែងនាងជាគ្រូរបាំនោះអីមែនទេ ប៉ុន្មានហើយម៉ាក់ប៉ុន្តែនាងឆ្លៀតធ្វើការក្រៅម៉ោងទៀតតែប៉ុណ្ណោះ អត់ទេម៉ាក់មិនឲ្យនាងចូលធ្វើការនៅក្នុងក្រុមហ៊ុនរបស់យើងទេកូនដោះមនុស្សចេញទៅណា យ៉ាងម៉េចហ្នឹងម៉ាក់ មកពីម៉ាក់មិនចង់ទទួលមនុស្សដែលធ្វើការពីកន្លែងហ្នឹងណា អុយម៉ាក់នេះហេតុផលរបស់ម៉ាក់មានតែប៉ុណ្ណឹងទេអីតែកូនน่ะទើបតែចាប់ផ្ដើមការងារដំបូងជំនួសល្អំម៉ាក់កុំធ្វើឲ្យសម្ដីកូនប្រុសរបស់ម៉ាក់ម្នាក់នេះបើសិនជាកងោកធ្វើការពីកន្លែងហើយមិនបានល្អនោះចាំខ្ញុំបញ្ឈប់នាង តាមការស្នើសុំរបស់ម៉ាក់ចុះ បៃលិនអើយសូមជួយចាំពីសន្យាយើងសូមសច្ចាអធិដ្ឋានសូមជួបគ្រប់ជីសូមនេះកុំឲ្យយើងឃ្លាតរយពាន់ម៉ឺនជាតិសន្យាថាស្នេ នេះអូន ហ៍ ទៅទឹកដីត្បូងមែនទេចាំបងជូនទៅហើយបងចាំជូនអូនមកវិញហឹម អត់ទេបងគឺខ្ញុំមិនបានទៅធ្វើការផង អាមិនអញ្ចឹងទៅវិញអូន នេះមកពីលោកដួងដែនគាត់មិនបាត់ដឹងថាម្ដាយគាត់ជ្រើសរើសបុគ្គលិកថ្មីហើយតែមិនអីទេខ្ញុំនឹងខំរកការងារផ្សេងធ្វើឲ្យទាល់តែបានណា ហឹមអញ្ចឹងក៏ល្អដែរព្រោះបងក៏មិនចង់ឲ្យអូនធ្វើការជាមួយនឹងលោកដួងដែនដែរ បងស្អប់មកគេដល់ថ្នាក់នឹងផងឯងតែមើលទៅបងហើយនឹងគេដូចជាមិនមានរឿងអីទេ អូគឺបងមិនចង់ឲ្យអូនទៅធ្វើការជាមួយបរិសដែលមានរូបសង្ហានិងមានទ្រព្យសម្បត្តិអញ្ចឹងទេបងខ្លាចអូន បែកចិត្តពីបងណាបរិសសង្ហាមកពីទីក្រុងអញ្ចឹងគេប្រកែកតាក់ទងស្រីស្រីណាស់មិនសម្រាប់ដូចជាបងទេគឺបងខ្លាចប្រជែងមិនឈ្នះគេនោះអី ហើយបងគិរីបានកំណត់បែបនេះមកពីណាហ្នឹងចេះគិតឃើញបែបនេះទៅរួច បៃលិនអើយសូមជួយចាំពីសន្យាយើងសូមសច្ចាអធិដ្ឋានសូមជួបគ្រប់ជាតិសូមនេះកុំឲ្យយើងឃ្លាតរយពាន់ម៉ឺនជាតិសន្យាថាស្នេហ៍រហូត រយពាន់ម៉ឺនជាតិសន្យាស្នេហ៍អូនរហូត ពូនិយាយថាម៉េចអ្នកគ្រូសិល្បៈនោះប្រាប់ថាមិនបានមកធ្វើការទេហ៎ បាទអ្នកប្រុសកងោកបានផ្ដាំប្រាប់តាមខ្ញុំថាព្រោះនាងអត់មានអ្នកជន់យប់លុបទេអ្នកប្រុស ឃើញទេនេះខ្ញុំនិយាយអីចេះខុសចាំមើលណាគង់តែមានថ្ងៃជួបគ្នាទេខ្ញុំពិតជាចង់ដឹងណាស់ថា ស្រីដែលប្រកែដូចជានាងនេះនៅសល់ពាក្យប្រមាណទៀតដែលត្រូវដោះស្រាយ អ្នក មានរឿងអីនឹងភូ អូ បាទអ្នកប្រុសគឺអត់មានរឿងអីទេអ្នកប្រុសមាត់មាត់ពុកមាត់ខ្ញុំវាចេះតែចាក់អ្នកប្រុសហុយហឺគឺនិយាយសរុបមកវិញណាអ្នកប្រុសគឺពុកមាត់ខ្ញុំវាចាក់អ្នកប្រុសគឺលមាស់ខ្លាំងណាស់